បាទសួស្តីបងប្អូនអ្នកលេងរលកអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់បង្ហាញពីលុបដែលខ្ញុំលេងរាល់ថ្ងៃបាទបងប្អូននេះជាលុបរបស់ខ្ញុំផ្ទាល់ដែលខ្ញុំកាន់លេងរាល់ដងលុបនេះដែរគឺខ្ញុំដែលឲ្យជាងធ្វើឲ្យតាំងពីឆ្នាំ2022មកទល់បច្ចុប្បន្នវាមានរយៈពេលយូរឆ្នាំដែរហើយ3 4ឆ្នាំហើយបាទបងប្អូនលុបនេះគឺដែលស៊ុំវារៀងរង្វើលទេហើយបង្កងគឺដើមដង្កៀបក្តាមដែលមានដុំពកខ្លះខ្លះដុំពកនេះគ្រាន់តែជាការលម្អឲ្យមើលទៅឃើញរៀងស្អាតបន្តិចទេវាមិនមែនថាល្អអីណាស់ណាទេនិយាយរួមទៅលុបនេះគឺរៀងចាស់ដែរហើយនេះជារូបរាងបាតវាខាងក្រោមវារៀងរង្វើលនិយមទៅគឺរង្វើលមែនតែនព្រោះការស្រឡាញ់របស់មនុស្សម្នាក់ម្នាក់គឺអត់ដូចគ្នាទេអ្នកខ្លះស្រឡាញ់រង្វើលអ្នកខ្លះស្រឡាញ់ញឹកទៅតែសម្រាប់ខ្ញុំស្រឡាញ់រង្វើលហើយប្រវែងអង់តែនគឺប្រវែង50គត់មានន័យថាកន្លះម៉ែត្រព្រោះកន្លះម៉ែត្រវាមិនវែងពេកវាមិនខ្លីពេកវាល្មមបាទចំណែកកលឹះលុបឬក៏កន្លះលុបនេះគឺធ្វើពីក្លឹមទ្រាំងព្រោះខ្ញុំស្រឡាញ់បែបនេះបើធ្វើពីឆ្អឹងសត្វវាងាយនឹងបែកបាទចំណែកដែលប្រវែងលុបទាំងអស់គឺប្រវែង89សង់ទីម៉ែត្រ